ជីវិតជួបការលំបាកជាទីបំផុតតើយើងត្រូវរងចាំអ្នកដទៃមកជួយយើងឬយើងត្រូវប្រឹងសង្គ្រោះខ្លួនឯងបទពិសោធន៍បង្រៀនយើងពីការពិតមួយប្រទេសដែលមានអំណាចអាចហុចដៃឲ្យយើងកាន់មិត្តភ័ក្តិដែលមានធនធានអាចឲ្យយើងខ្ចីប៉ុន្តែតើគេជួយយើងបានយូរប៉ុណ្ណាច្រើនប៉ុណ្ណាយើងក៏កាន់តែមិនត្រូវភ្លេចថាជំនួយពីអ្នកដទៃច្រើនតែមកជាមួយនឹងលក្ខខណ្ឌមកជាមួយនឹងគោលបំណងដែលបំរើប្រយោជន៍ផ្ទាល់ខ្លួនគេមិនមែនដើម្បីយើងទាំងស្រុងទេហើយនៅពេលដែលចំណាប់អារម្មណ៍របស់ពួកគេថមថយជំនួយរបស់ពួកគេក៏រសាយទៅតាមនោះដែរដូច្នេះតើយើងគួរធ្វើអ្វីក្នុងនាមជាប្រជាជាតិមួយយើងត្រូវកសាងកម្លាំងពីខាងក្នុងសម្ព័ន្ធភាពអន្តរជាតិមានសារៈសំខាន់ប៉ុន្តែការពឹងលើខ្លួនឯងកាន់តែសំខាន់ជាងសេដ្ឋកិច្ចរឹងមាំប្រជាជនរួបរួមនិងប្រព័ន្ធការពារជាតិខ្លាំងនោះទៅជាខែលពិតប្រាកដក្នុងនាមជាសហគមន៍យើងត្រូវតែរួបរួមជាធ្លុងមួយវិញជាចំណងដែលគេកាច់មិនបាក់ដំមិនបែកនៅក្នុងគ្រាលំបាករំលែកក្តីស្រឡាញ់អត់ធ្មត់យោគយល់ផ្ដល់ជំនាញចែកចំណេះនោះទៅជារនាំងការពាររលកព្យុះភ្លៀងបានយូរអង្វែងក្នុងនាមជាគ្រួសារយើងត្រូវតែបង្រៀនកូនៗរបស់យើងកុំឲ្យពឹងអ្នកដទៃដោយងងឹតងងុលតែត្រូវក្រោកឡើងដោយខ្លួនឯងនិងដោយសេចក្តីថ្លៃថ្នូរអនាគតរបស់ពួកគេគឺពួកគេជាអ្នកកសាងគ្មានអ្នកណាយកមកឲ្យស្រួលស្រួលនោះទេក្នុងនាមជាបុគ្គលយើងត្រូវតែមានទំនួលខុសត្រូវខ្ពស់បំផុតបើទោះបីជាពេលខ្លះយើងត្រូវការជំនួយតែយើងមិនត្រូវពឹងគេរហូតបាត់អំណាចជាខ្លួនឯងហើយកាន់តែមិនត្រូវយកឯករាជ្យភាពសេចក្តីថ្លៃថ្នូរនិងឆន្ទៈបដូរនឹងជំនួយយើងត្រូវតែឈរជាខ្លួនឯងដោយពឹងលើចំណេះដឹងវិន័យនិងភាពក្លាហានជំនួយអាចបាត់បង់អំណាច ក្រុមអ្នកជំនួញថៃនិងម្ចាស់រោងចក្រសហគ្រាសតាមព្រំដែនកម្ពុជាថៃជាពិសេសនៅក្នុងខេត្តចន្ទបុរីនិងត្រាតរបស់ប្រទេសថៃកំពុងប្រកាសអាសន្នដោយសារតែការខាតបង់យ៉ាងធ្ងន់ធ្ងរបន្ទាប់ពីច្រកឆ្លងដែនត្រូវបានបិទខ្ទប់ទាំងស្រុងចាប់តាំងពីខែមិថុនាឆ្នាំ2025មកកាសែតថៃខៅសូតបានចេញផ្សាយនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2025ថាទំហំពាណិជ្ជកម្មជាមួយកម្ពុជាបានធ្លាក់ចុះពី100លានបាតក្នុងមួយថ្ងៃមកដល់0បន្ទាប់ពីព្រំដែនអារ៉ាញ់ប៉ោយប៉ែតត្រូវបានបិទពួកគេថាឃ្លាំងនានាសល់ទំនិញពេញៗហើយរោងចក្រសហគ្រាសថៃប្រឈមទៅនឹងការបញ្ឈប់ការងារកម្មករទាំងអស់ក្រុមអ្នកនាំចេញថៃព្រមានថាប្រសិនបើព្រំដែនបន្តបិទរយៈពេល3ឬក៏4ខែទៀតផលិតផលថៃនៅក្នុងទីផ្សារកម្ពុជាប្រថុយទៅនឹងត្រូវបានជំនួសជាអចិន្ត្រៃយ៍ដោយទំនិញចិននិងវៀតណាមដែលមានតម្លៃថោកជាងយោងតាមកាសែតខៅសូតរោងចក្ររបស់ថៃនៅតាមព្រំដែនបានកាត់បន្ថយផលិតកម្មរបស់ពួកគេរួចមកហើយដូចជាសិប្បកម្មផលិតទឹកត្រីរូបទន្សាយ3ដែលពឹងផ្អែកលើទីផ្សាររបស់កម្ពុជារហូតដល់70%ឥឡូវនេះដំណើរការផលិតតែម្ដងប៉ុណ្ណោះក្នុងពេល2សប្តាហ៍អ្នកវិនិយោគជប៉ុនក៏ព្រួយបារម្ភខ្លាំងដែរកាសែតដដែលរាយការណ៍ថាធុរជនជប៉ុនបានព្រមានថាការបិទព្រំដែនបានគំរាមកំហែងដល់គម្រោង Thailand Plus One ឬថៃបូក1ដែលជាមូលដ្ឋានផលិតកម្មភ្ជាប់ប្រតិបត្តិការពីប្រទេសថៃទៅទីផ្សារតំបន់ក្រុមហ៊ុន Jetro និងក្រុមធុរកិច្ចជប៉ុនជំរុញឲ្យបើកព្រំដែនសម្រាប់ការដឹកជញ្ជូនទំនិញឡើងវិញដើម្បីទប់ស្កាត់ការខូចខាតរយៈពេលវែងនិងបំផ្លាញទំនុកចិត្តរបស់វិនិយោគិនក៏ប៉ុន្តែក្តីសង្ឃឹមត្រូវបានរារាំងនៅក្នុងកិច្ចប្រជុំពិសេសនៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃកាលពីថ្ងៃទី10ខែកញ្ញាឆ្នាំ2025នៅខេត្តកោះកុងវិធានការបន្ធូរបន្ថយសេដ្ឋកិច្ចត្រូវបានពិភាក្សាក៏ប៉ុន្តែភ្លាមភ្លាមក្រោយមកប្រទេសថៃដាក់លក្ខខណ្ឌឲ្យកម្ពុជាដកទ័ពបោសសម្អាតមីននិងកម្ចាត់ការឆបោកឆ្លងដែនជាមុនចំណែកនាយករដ្ឋមន្ត្រីថៃទៅឡើងថ្មីលោកអនុទិនឆានវិរៈគុលនិយាយថាថៃស្ដាប់សម្លេងប្រជាជនហើយនឹងមិនបើកព្រំដែនឡើងវិញទេរហូតដល់ភាគីទាំងពីរឈប់ភ្ជុំកំភ្លើងដាក់គ្នាមិនមានប្រតិកម្មតបតជាផ្លូវការពីរាជរដ្ឋាភិបាលកម្ពុជានៅឡើយទេខណៈភាគីថៃបន្តជជែកវែកញែកខ្ញុំរស់សុធា